ចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបនឹងខ្ញុំសារជាថ្មីទៀតហើយជាមួយមុខម្ហូបសម្លការីសាច់មាន់បែបខ្មែរឲ្យមានរសជាតិឆ្ងាញ់សម្រាប់មុខម្ហូបនេះដែរយើងអាចយកវាទៅញ៉ាំជាមួយបាយជាមួយនំបញ្ចុកឬក៏ជាមួយនំប៉័ងតាមចំណូលចិត្តរបស់បងប្អូនទាំងអស់គ្នាសម្រាប់វិធីធ្វើវិញរៀងប្លែកពីគេបន្តិចបងប្អូនតែធានាថាសម្លការីមានរសជាតិឆ្ងាញ់ឥឡូវបងប្អូនទៅមើលគ្រឿងផ្សំនិងវិធីធ្វើជាមួយខ្ញុំទាំងអស់គ្នាសម្រាប់បន្លែវិញខ្ញុំមានការ៉ុតដំឡូងបារាំងសណ្តែកគួរត្រប់វែងនិងខ្ទឹមបារាំងបើសិនជាបងប្អូនចំណូលបន្លែផ្សេងពីបន្លែហ្នឹងបងប្អូនអាចថែមពីលើនឹងបានតាមចំណូលចិត្តរបស់បងប្អូនទាំងអស់គ្នាតែសម្រាប់ខ្ញុំយកតែប៉ុណ្្នឹងទេយកមកស្នូលបងប្អូនសម្រាប់គ្រឿងខ្ញុំមានខ្ទិះដូងស្ករក្រហមនិងម្ទេសក្រៀមដែលក្រឡុករួចហើយខ្ញុំមានគ្រឿងការីជាមួយនឹងគ្រាប់ក្រហមធ្វើឲ្យសម្លយើងកាន់តែមានពណ៌ល្អបន្ទាប់មកខ្ញុំមានប្រហុកបងប្អូនខ្លះគាត់ប្រើជាកាពិបងប្អូនតែចំណែកខ្ញុំប្រើប្រហុកហើយខ្ញុំមានគល់ស្លឹកគ្រៃដែលបុកហើយបន្ថែមជាមួយផ្កាចន្ទន៍ដើម្បីឲ្យសម្លយើងកាន់តែឈ្ងុយចំពោះមាន់ខ្ញុំប្រើមាន់ស្វិតចំនួន1ចំហៀងព្រោះសម្លការីយើងត្រូវការរងាស់រាងយូរអញ្ចឹងខ្ញុំប្រើមាន់ស្វិតសម្រាប់យកទៅស្លការីរួចហើយខ្ញុំយកគ្រាប់ការីបងប្អូនយកទៅបំពងជាមួយប្រេងឆាសិនដើម្បីឲ្យវាឡើងពណ៌ល្អទុកយកទៅស្លជាមួយសម្លរបស់យើងបងប្អូនបន្ថែមពណ៌សម្លយើងឲ្យកាន់តែមានពណ៌ក្រហមល្អពេលដែលវាឡើងពណ៌ក្រហមល្អហើយខ្ញុំដួសគ្រាប់វាចេញបងប្អូនដួសគ្រាប់ការីចេញទៅហើយយើងដួសទឹកនឹងទុកម្ដុំសិនទុកដាក់នៅពេលដែលសម្លយើងកូរគ្រឿងហើយបងប្អូនបន្ទាប់មកខ្ញុំបន្ថែមជាមួយនឹងម្ទេសបងប្អូនម្ទេសដែលយើងយកទៅក្លុកអំបាញ់មិញហ្នឹងយើងយកទៅកូរវាឲ្យឡើងក្រហមតែពេលដែលកូរហ្នឹងបងប្អូនកុំប្រើភ្លើងខ្លាំងពេកខ្លាចខ្លោចយើងកូរវាទៅមកបន្តិចទៅហើយយើងបន្ថែមជាមួយនឹងស្ករត្នោតបងប្អូនដើម្បីឲ្យសម្លយើងកាន់តែក្រហមល្អបងប្អូនកូរគ្រឿងជាមួយនឹងស្ករត្នោតជាមួយនឹងម្ទេសហ្នឹងកូរវាឲ្យឡើងក្រហមទៅសម្លការីយើងមានពណ៌ក្រហមល្អហើយរួចហើយសូមយើងដាក់ប្រហុកចូលបងប្អូនដាក់ប្រហុកនិងផ្កាចន្ទន៍កូរជាមួយនឹងម្ទេសរបស់យើងមុនគេទៅបងប្អូនកូរប្រហុកឲ្យវាឡើងឈ្ងុយសូមយើងដាក់គ្រឿងផ្សេងតាមក្រោយកូរប្រហុកជាមួយផ្កាចន្ទន៍ជាមួយនឹងម្ទេសឆារបស់យើងបងប្អូនយើងកូរទៅកូរមកឲ្យវាមានក្លិនឈ្ងុយបន្តិចទៅសូមយើងបន្ថែមជាមួយនឹងគល់ស្លឹកគ្រៃបងប្អូនចាក់គល់ស្លឹកគ្រៃចូលរំលីងជាមួយនឹងប្រហុកដែលយើងកូរអំបាញ់មិញបងប្អូនរំលីងវាឲ្យយូរបន្តិចទៅដើម្បីឲ្យគ្រឿងយើងកាន់តែឈ្ងុយបន្ទាប់មកខ្ញុំបន្ថែមជាមួយនឹងគ្រឿងការីចំនួនកន្លះកញ្ចប់សម្រាប់គ្រឿងការីនេះដែរតាមចំណូលចិត្តរបស់បងប្អូនចង់ឈ្ងុយខ្លាំងបងប្អូនដាក់រឿងច្រើនបន្តិចទៅតែសម្រាប់ខ្ញុំប្រើចំនួនកន្លះកញ្ចប់យើងកូរទៅកូរមកឲ្យវាឡើងឈ្ងុយបងប្អូនពេលដែលរំលីងគ្រឿងឡើងឈ្ងុយល្អហើយខ្ញុំបន្ថែមជាមួយនឹងទឹកខ្ទិះដើមបងប្អូនដើម្បីឲ្យគ្រឿងយើងកុំឲ្យខ្លោចអញ្ចឹងខ្ញុំប្រើទឹកខ្ទិះដូងប្រើខ្ទិះដើមបន្តិចទៅកូរជាមួយគ្រឿងហើយយើងរងាស់វាបន្តិចដើម្បីឲ្យគ្រឿងយើងវាកាន់តែឈ្ងុយល្អបងប្អូនរងាស់រយៈពេល1នាទី2នាទីសិនណាបងប្អូនដើម្បីឲ្យគ្រឿងយើងវាចូលសព្វគ្នាល្អបន្ទាប់មកខ្ញុំបន្ថែមខ្ទិះដូងម្សាទៀតបងប្អូនបន្ថែមខ្ទិះដូងម្សាទៀតយើងរងាស់ពេលពី3នាទីណាបងប្អូនសិមយើងដាក់សាច់ចូលចាក់សាច់មាន់ចូលរំលីងជាមួយគ្រឿងរបស់យើងហ្នឹងរំលីងទុកចោលរយៈពេលពី3នាទីណាបងប្អូនដើម្បីឲ្យសាច់មាន់វាចូលសព្វជាមួយគ្រឿងរបស់យើងល្អតែពេលដែលរងាស់ហ្នឹងបងប្អូនអាសាថែមទឹកខ្ទិះដូងបន្តិចទៅកុំឲ្យវាខ្លោចសម្លរបស់យើងណារួចហើយខ្ញុំដាក់គ្រឿងចូលបងប្អូនខ្ញុំដាក់ស្ករនេះដែរខ្ញុំប្រើរាងច្រើនបន្តិចពីព្រោះស្លការីរបស់យើងរាងផ្អែមអញ្ចឹងយើងប្រើស្កររាងច្រើនបន្តិចបន្ទាប់មកខ្ញុំបន្ថែមជាមួយនឹងអំបិលប៊ីចេងម្សៅរ៉ូឌីសម្រាប់បងប្អូនអត់ញ៉ាំប៊ីចេងបងប្អូនប្រើតែរ៉ូឌីក៏បានដែរតែសម្រាប់គ្រួសារខ្ញុំប្រើប៊ីចេងបន្តិចបន្ថែមជាមួយនឹងរ៉ូឌីនិងអំបិលហើយយើង
កូរគ្នាឲ្យចូលជាតិណាបងប្អូនកូរត្រឡប់វាឲ្យចូលជាតិបន្ទាប់មកយើងរំងាស់រយៈពេល1នាទី2នាទីទៀតទៅណាសិមយើងថែមខ្ទិះដូងចូលទៀតទឹកខ្ទិះចុងរបស់យើងអំបាញ់មិញហ្នឹងយើងបន្ថែមធ្វើជាទឹកសម្លតែម្ដងហើយយើងបន្ថែមជាមួយនឹងទឹកសបន្ថែមទៀតទៅយើងប្រើរឿងច្រើនតិចទេបងប្អូនពីព្រោះបន្លែយើងរឿងច្រើនតិចដែរអញ្ចឹងយើងដាក់ទឹករឿងច្រើនទៅមើលយើងរងាស់ទឹកសម្លរបស់យើងមើលរងាស់បន្លែអញ្ចឹងប្រើទឹករឿងច្រើនបន្តិចពេលដែលរងាស់ទឹកសម្លយើងពុះរួចហើយខ្ញុំដាក់បន្លែដែលរឹងមុនគេបងប្អូនខ្ញុំដាក់ការ៉ុតនិងដំឡូងបារាំងមុនគេរងាស់វាមកពុះសិនសិមយើងដាក់បន្លែដែលទុនតាមក្រោយខ្ញុំដាក់ត្រប់សណ្តែកគួរនិងខ្ទឹមបារាំងបងប្អូនហើយយើងរងាស់វាមកផុយទៀតទៅតែពេលដែលរងាស់ហ្នឹងបងប្អូនដួសអាពពុះសចេញផងពីព្រោះពពុះសហ្នឹងវាអាចធ្វើឲ្យសម្លយើងមានក្លិនឆ្អាបពពុះចឹងបងប្អូនដួសពពុះសចេញអស់ទៅយើងរងាស់រយៈពេលឲ្យយើងយូរបន្តិចទៅឲ្យវាបន្លែយើងវាផុយល្អហើយខ្ញុំអរគុណច្រើនចំពោះបងប្អូនទាំងអស់គ្នាដែលតែងតែចូលចិត្តតាមដានវីដេអូចែករំលែកមុខម្ហូបប្រចាំថ្ងៃរបស់ខ្ញុំសូមបងប្អូនជួយចុច Subscribe ឬចុចសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីមានកម្លាំងចិត្តចែករំលែកមុខម្ហូបប្រចាំថ្ងៃចែកជូនបងប្អូនទស្សនាបន្តទៀតសូមអរគុណបងប្អូនរួចហើយខ្ញុំបន្ថែមជាមួយនឹងគ្រឿងការីដែលយើងកូរពីដើមវីដេអូមិញណាបងប្អូនជាមួយនឹងខ្ទិះដូងហ្នឹងខ្ទិះដូងទឹកទី1ណាបងប្អូនដាក់កូរចូលគ្នាទៅណាឲ្យវាឡើងក្រហមល្អហើយឲ្យវាមានក្លិនឈ្ងុយទៀតឥឡូវសម្លការីរបស់ខ្ញុំឆ្អិនហើយបងប្អូនបើសិនជាបងប្អូនចង់ចេះពីវិធីស្លការីញ៉ាំលក្ខណៈគ្រួសារបងប្អូនអាចធ្វើតាមវិធីនេះបានធានាថាឆ្ងាញ់បងប្អូនសាកធ្វើនឹងតែឆ្ងាញ់បងប្អូនយើងយកទៅស្រូបជាមួយនំបញ្ចុកឡើងទៅលើហ្មងណាបងប្អូនហើយពណ៌ក៏ឡើងក្រហមល្អទៀត